ធ្វើបន់ហ្នឹងណាអត់មានទេណាក្រោយពពុទ្ធបរិនិព្វានមកមិនដឹងជាក្នុងសតវត្សណាក្នុងឆ្នាំណាឯកសារអត់បានបញ្ជាក់ឲ្យបានច្បាស់លាស់ប៉ុន្តែសម្រាប់នៅស្រុកខ្មែរយើងយើងប្រារព្ធធ្វើពិធីបុណ្យមាឃបូជានេះត្រឹមរជ្ជកាលព្រះបាទហរិរៈរាមាអិសរាធិបតីណាព្រះអង្គណាញាតិញោមណាព្រះបាទហរិរៈរាមាអិសរាធិបតីយើងហៅកាត់ខ្លីព្រះអង្គឌួងណាចាប់ផ្ដើមធ្វើពិធីបុណ្យមាឃបូជានឹងនៅក្នុងរជ្ជកាលព្រះបាទអង្គឌួងណាគឺនៅក្នុងពុទ្ធសករាជ2397ត្រូវនឹងគ្រិស្តសករាជ1854ណានឹងយើងចាប់ផ្ដើមធ្វើពិធីមាឃបូជាជាផ្លូវការមកពីមុនមកក៏ធ្វើដែរប៉ុន្តែមិនដឹងធ្វើត្រឹមឆ្នាំណាយើងអត់មានឯកសារច្បាស់លាស់ណាឯកសារឃើញណាមានតសេនៅក្នុងព្រះរាជពិធីទ្វាទសមាសហ្នឹងថាព្រះរាជាព្រះបាទអង្គឌួងចាប់ផ្ដើមចេញព្រះរាជប្រកាសឲ្យប្រជាពលរដ្ឋពុទ្ធបរិស័ទគ្រប់វត្តអារាមទូទាំងប្រជាណាចក្រខ្មែរនឹងប្រារព្ធធ្វើពិធីបុណ្យមាឃបូជាណាព្រមគ្នាទូទាំងប្រទេសនៅក្នុងរជ្ជកាលរបស់ព្រះអង្គនឹងណាពិធីបុណ្យមាឃបូជាយើងប្រារព្ធធ្វើដើម្បីរំលឹកទៅដល់ថ្ងៃអ្នកខត្តរិកដ៏អស្ចារ្យទាំងពីរណាទី1គឺដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើចតុរង្គសន្និបាតហើយទី2គឺដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះអង្គដាក់ព្រះជន្មាយុសង្ខារមានពីរធំហ្នឹងញោមចាណាសូមអនុមោទនាណាបុណ្យមាឃបូជាប្រារព្ធធ្វើនៅក្នុងរជ្ជកាលព្រះរាជាអង្គណាជាផ្លូវការបងណាក្នុងព្រះបាទក្នុងរជ្ជកាលព្រះបាទអង្គឌួងនឹងបើចៅចៅសួរណាណាលោកតាបុណ្យមាឃបូជានឹងធ្វើពីពេលណាមកអូធ្វើយូរចៅអើយតាំងពីពុទ្ធបរិនិព្វានមកប៉ុន្តែស្រុកខ្មែរយើងគឺចាប់ផ្ដើមធ្វើជាផ្លូវការនៅក្នុងរជ្ជកាលព្រះបាទអង្គឌួងណាហើយបុណ្យមាឃបូជាហ្នឹងណាមានអត្ថន័យសំខាន់ពីរណាពីរធំណាមួយគឺដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គធ្វើពិធីចតុរង្គសន្និបាតណាចតុណារនិងងជាងកមកណាចតុរង្គហើយសន្និបាតណានឹងជាអត្ថន័យទី1អត្ថន័យទី2គឺដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះអង្គដាក់ព្រះជន្មាយុសង្ខារចំពោះមុខក្រុងមាណាតាមពិតទៅបកណាគ្រប់ព្រះអង្គធ្លាប់សម្ដែងធម៌ទេសនាលោកអាចារ្យធ្លាប់ដឹកនាំពិធីហ្នឹងណាយល់ដឹងគ្រប់គ្នាហើយណាទោះបីខ្ញុំបកណាអាត្មាភាពមិនបានធ្វើបទបង្ហាញក៏ចេះដឹងគ្រប់គ្នាដែរណាអត្ថន័យទី1ណាជាប់តាក់ទងនឹងពិធីចតុរង្គសន្និបាតតើព្រះអង្គធ្វើពិធីចតុរង្គសន្និបាតនឹងដើម្បីអីណាអត្ថន័យរបស់វាគឺវានៅឯក្នុងឯណោះណានៅក្នុងចតុរង្គសន្និបាតណាចតុរង្គសន្និបាតបានន័យថាការប្រជុំប្រកបដោយអង្គ4ណាការប្រជុំប្រកបដោយអង្គ4ហ្នឹងគឺទី1មេខនខតេនយុត្តោថ្ងៃ15កើតពេញបូរមីខែមិញណាប្រកបដោយមេនខត្តរិកណាហ្នឹងគឺអត្ថន័យទី1ទី2កេនចេអនាមន្តិតាព្រះអរហន្តដែលមកប្រជុំមានសរុបទាំងអស់1250ព្រះអង្គណា1250ព្រះអង្គបូកនឹងព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀត1251ព្រះអង្គក្នុងចំណោមព្រះអរហន្តទាំង1250ព្រះអង្គហ្នឹងគឺលោកនិមន្តមកតាមធម្មតារបស់លោកគឺនិមន្តមកដោយកម្លាំងរិទ្ធអត់មានអ្នកណាទៅនិមន្តអត់មានបានណាត់ពេលវេលាគ្នាទេ ណាព្រះសម្មាសម្ពុទ្ធក្រោយពីព្រះអង្គទ្រង់បានជ្រាបថាព្រះអកសាវៈរបស់ព្រះអង្គគឺព្រះសារីបុត្រព្រះមោគលាន បានសម្រេចព្រះអរហត្តផលហើយព្រះអង្គក៏បានមកប្រដិស្ឋាននៅក្នុងវត្តវេលវ័ននៅក្នុងថ្ងៃ15កើតពេញបូរមីខែមិញហ្នឹងណាហើយអកសាវៈរបស់ព្រះអង្គបានជ្រាបថាពេលនេះតើព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅទីណាជ្រាបថាព្រះអង្គគង់នៅក្នុងវត្តវេលវ័នក៏បានមកប្រដិស្ឋាននៅនឹងវត្តវេលវ័នហើយប្រសង់ដតីដតីទៀតព្រះអរហន្តដតីដតីទៀតបានជ្រាបដោយសារកម្លាំងរិទ្ធដូច្នេះហើយក៏បានរសាត់អណ្ដែតមកប្រដិស្ឋាននៅនឹងវត្តវេលវ័ននឹងគ្រប់គ្រប់ព្រះអង្គណាអស្ចារ្យចម្រើនពរមកដោយកម្លាំងរិទ្ធជ្រាបដោយកម្លាំងអភិញ្ញាអត់មានអ្នកណាទៅប្រាប់តំណែងលោកទេណាអញ្ចឹងបើព្រះអរហន្តជាសុខវិបស្សកៈព្រះអរហន្តដែលលោកអត់បានសម្រេចអភិញ្ញាលោកអត់ដឹងអត់ជ្រាបរឿងហ្នឹងទេណាហ្នឹងគឺជាហេតុអស្ចារ្យទី2នៅក្នុងចតុរង្គសន្និបាតណាទី3ទេសុឯកោបថុជ្ជនោក្នុងចំណោមព្រះអរហន្តទាំង1250ព្រះអង្គនោះណាគ្មានអង្គណាមួយជាសេខបុគ្គលឬក៏ជាព្រះអរហន្តសុខវិបស្សកៈណាអត់មានមួយអង្គទេ1250ព្រះអង្គហ្នឹងសុទ្ធតែជាប្រខៃណាស្របដែលបានសម្រេចអភិញ្ញា6គ្រប់គ្រប់ព្រះអង្គណានឹងជាហេតុអស្ចារ្យទី3ណាហេតុអស្ចារ្យទី4ឯកោបិចេដ្ឋសត្ថកេនៈណាចង់មានន័យថាក្នុងចំណោមព្រះអរហន្តទាំង1250ព្រះអង្គហ្នឹងអត់មានអង្គណាមួយដែលបួសហើយកោសក់ដោយកំបិតកោគឺអត់មានណាប្រសង់យើងធម្មតាបួសកោសក់ដោយកំបិតកោណាប្រធេរានុធេរៈផ្សេងផ្សេងទៀតព្រះអរហន្តខ្លះទៀតលោកបួសកោសក់ដោយកំបិតកោតែព្រះអរហន្តទាំង1250ព្រះអង្គហ្នឹងសុទ្ធតែជាអេហិភិក្ខុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពំពោះផ្ទាល់ព្រះអង្គធ្វើឧបជាពំពោះផ្ទាល់ណាជាកូនសិស្សផ្ទាល់របស់ព្រះពុទ្ធណាដូចថាកុលបុត្រណាមួយណាស្ដាប់ធัวព្រះអង្គទៅជ្រះថ្លាសុំព្រះអង្គបួសព្រះអង្គអត់ទាន់ពំពោះភ្លាមទេព្រះអង្គប្រមាលមើលទៅអតីតកាលរបស់កុលបុត្រនឹងសិនថាតើកុលបុត្រនឹងធ្លាប់បានធ្វើជ័យវរៈទានធ្លាប់បានធ្វើកឋិនទានមកទេណាព្រះអង្គប្រមាលមើលទៅថាកុលបុត្រនោះឯងធ្លាប់បានធ្វើជ័យវរៈទានធ្លាប់បានធ្វើកឋិនទានដល់អញ្ចឹងព្រះអង្គលាពហោះខាងស្ដាំណាលាពហោះខាងស្ដាំហើយព្រះអង្គអេហិភិក្ខុព្រះអង្គបក់ពហោះអញ្ចឹងណាបងលាពហោះហើយព្រះអង្គបត់ពហោះត្រឡប់មកវិញព្រះអង្គមានប្រពុតដីកាថាអេហិភិក្ខុណាសូមឲ្យអ្នកคลายទៅជាភិក្ខុចុះណាគ្រាន់តែចប់ពុទ្ធដីការបស់ព្រះអង្គភ្លាមណារូបរាងជាខរាវាសហ្នឹងក៏វិនិច្ឆ័យបាត់ទៅហើយក៏ប្រកាសជារូបរាងជាបព្វជិតជាប្រសង់ឡើងមានសក់ក្បាលនឹងកោរលែងណាមានត្រត្រង់ត្រៃចៃវរគ្រឿងសមណៈបរិខានឹងគ្រប់គ្រាន់មានឥន្ទ្រីសគុតសគមដូចជាប្រធេរៈដែលបួសចាស់60វស្សាអញ្ចឹងហ្នឹងហើយអេហិភិក្ខុគឺអញ្ចឹងណាគឺបួសដោយការត្រាស់ហៅរបស់ព្រះសម្មាសម្ពុទ្ធដោយពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធអត់មានកោសក់អត់មានទៅរស្បង់ចៃវរអីសោតញត្តិកម្មអីគឺអត់ទេគ្រាន់តែពុទ្ធមានពុទ្ធដីកាប៉ុណ្ណឹងកុលបុត្រនឹងคลายមកជាភិក្ខុភ្លាមតែកុលបុត្រខ្លះអភ័ព្វណាយើងថាអភ័ព្វចឹងក៏បានពេលស្ដាប់ធម៌ព្រះអង្គចប់ទៅជ្រះថ្លាចង់បួសព្រះអង្គប្រមាលមើលទៅអតីតកាលរបស់កុលបុត្រនឹងឯងថាតើធ្លាប់បានធ្វើជ័យវរៈទានធ្លាប់បានធ្វើកឋិនទានមកទេអត់ដែលបានធ្វើជ័យវរៈទានអត់ដែលបានធ្វើកឋិនទានដូចព្រះពាហិយៈអញ្ចឹងព្រះអង្គមានពុទ្ធិកាថាម៉េចថាប្រសិនបើអ្នកចង់បួសនៅក្នុងសាសនាតថាគត សុំឲ្យអ្នកទៅស្វែងរកត្រៃចីវររកស្បង់ចីពរសង្ឃាដីរកបាតរកអីមកឲ្យគ្រប់សមណៈបរិខានឹងទៅតថាគតនឹងពំពោះណាខុសគ្នាកញខុសគ្នាចម្រើនពរណាដល់ពេលចេញទៅស្វែងរកត្រៃចីវរទៅគោមួយវាទៅនឹងកើតកូនខ្ចីកើតកូនហើយវាការពារកូនវាឃើញព្រះពាហយៈនឹងដើរទៅវាជុលបុកស្លាប់ទៅគោតែកាលណាវាកើតកូនខ្ចីវាការពារកូនវាអញ្ចឹងប៉ុន្តែពាហយៈហើយនឹងមេគោនឹងធ្លាប់ណាធ្លាប់មានកម្មពៀវិរិយនឹងគ្នាកាលពីជាតិមុនមកណាកាលនោះឯងព្រះពាហយៈនឹងលោកកើតជាកូនសេដ្ឋីណាកូនសេដ្ឋីនាំស្រីពេស្យាទៅលេងកំសាន្តនៅក្នុងឧទ្យានទៅសបាយមួយថ្ងៃវល់ល្ងាចនឹងហើយឃើញនាងស្រីពេស្យានឹងមានគ្រឿងអលង្ការមាសពេជ្រពាក់នៅនឹងជាប់ខ្លួនច្រើនអញ្ចឹងក៏គិតថាប៉ះសិនបើអាត្មាអញសម្លាប់នាងនឹងចោលអាត្មាអញមិនពិបាកបង់ថ្លៃប្រាក់ឈ្នួលឲ្យនាងក៏សម្លាប់នាងពេស្យានឹងចោលទៅនាងនឹងមុននឹងដាច់ខ្យល់ស្លាប់តាំងចិត្តចងកម្មចងពៀជាមួយសិទ្ធិបុត្រនឹងថាសូមឲ្យគ្រប់គ្រប់ជាតិសូមឲ្យបានកើតជានាងយក្ខិនីសម្លាប់បុរសនឹងវិញបានវាជាប់កម្មពៀអញ្ចឹងណាព្រោះកម្មពៀដល់មកក្នុងជាតិហ្នឹងនាងយក្ខិនីនឹងបានចូលទៅក្នុងរូបមេគោណាចូលជ្រែកទៅក្នុងរូបមេគោនឹងទៅឃើញពាហយៈនឹងដើរទៅក៏វាស្ទុះមកជុលសម្លាប់ពាហយៈនឹងជាប់កម្មពៀវិរិយនឹងគ្នាអញ្ចឹងណាចម្រើនពរអានឹងគាត់ឲ្យបញ្ជាក់ថាតើភាពខុសគ្នារវាងអេហិភិក្ខុហើយនឹងការបួសធម្មតាហ្នឹងខុសគ្នាយ៉ាងម៉េចអ្នកដែលមកប្រជុំទាំងអស់ទាំង1250ព្រះអង្គហ្នឹងគឺសុទ្ធតែជាអេហិភិក្ខុនេះគឺជាអង្គរបស់ចតុរង្គសន្និបាតស្រាប់តើនេះចម្រើនពរចតុរង្គសន្និបាតបានន័យថាការប្រជុំប្រកបដោយអង្គ4អាហ្នឹងវានៅក្នុងអត្តន័យមួយធំឯងណារំលឹកទៅដល់ថ្ងៃដែលព្រះអង្គប្រជុំចតុរង្គសន្និបាតណាចតុរង្គសន្និបាតសន្និបាតការប្រជុំប្រកបដោយអង្គ4ណាទី1គឺថ្ងៃ15កើតពេញបូរមីខែមិញទី2ព្រះអរហន្ត1250ព្រះអង្គនិមន្តមកដោយកម្លាំងរិទ្ធណាទី3ព្រះអរហន្តទាំង1250ព្រះអង្គសុទ្ធតែជាប្រខៃណាស្របដែលបានសម្រេចអភិញ្ញា6ហើយទី4ព្រះអរហន្តទាំង1250ព្រះអង្គហ្នឹងសុទ្ធតែជាអេហិភិក្ខុណាស្ដាប់ទាន់លោកចាណាសូមអនុមោទនាណាហ្នឹងគឺប្រកបដោយអង្គ4គឺអង្គ4ហ្នឹងឯងណាដែលហៅថាចតុរង្គសន្និបាតប៉ុន្តែអត្តន័យវានៅស៊ីជម្រៅចូលទៅក្នុងចតុរង្គសន្និបាតនឹងទៀតថាតើប្រជុំចតុរង្គសន្និបាតនឹងប្រជុំធ្វើអីប្រជុំពីអីអានឹងអត្តន័យវានៅខាងក្នុងឯនោះទៅទៀតអត្តន័យគឺព្រះអង្គប្រកាសតែងតាំងអកសាវៈឆ្វេងស្ដាំណាប្រកាសតែងតាំងភិក្ខុឈ្មោះសារីបុត្រឲ្យឡើងទៅជាអកសាវៈស្ដាំរបស់ពពុទ្ធចាប់ពីពេលនឹងទៅចាប់ពីថ្ងៃ15កើតពេញបូរមីខែមិញនឹងទៅតែងតាំងភិក្ខុឈ្មោះមោគលានឲ្យឡើងឋានៈទៅជាអកសាវៈឆ្វេងរបស់ព្រះពុទ្ធចាប់ពីថ្ងៃ15កើតពេញបូរមីខែមិញនឹងទៅណាព្រះអង្គប្រកាសតែងតាំងអកសាវៈឆ្វេងស្ដាំរបស់ព្រះអង្គអកសាវៈឆ្វេងស្ដាំរបស់ព្រះអង្គប្រៀបដូចជាដៃឆ្វេងដៃស្ដាំរបស់ព្រះអង្គអញ្ចឹងនៅពេលដែលអកសាវៈបរិនិព្វានព្រះអង្គថាព្រះអង្គដូចបាក់ដៃទាំងសងខាងដូចគេកាត់ដៃអស់អញ្ចឹងញាតិញោមណាអកសាវៈនឹងជំនួយការព្រះអង្គខ្លាំងប្រៀបដូចណាអកសាវៈស្ដាំដូចដៃស្ដាំរបស់ព្រះអង្គអកសាវៈឆ្វេងដូចដៃឆ្វេងរបស់ព្រះអង្គណាអញ្ចឹងពេលដែលអកសាវៈបរិនិព្វានព្រះអង្គថាព្រះអង្គដូចបាត់ដៃទាំងសងខាងអញ្ចឹងវានៅតែតួខ្លួនណាបងធ្វើការអីក៏ពិបាកដែរនឹងនឹងពពុទ្ធព្រះអង្គសម្ដែងអញ្ចឹងចម្រើនពរណាក្រៅពីការប្រកាសតែងតាំងអកសាវៈឆ្វេងស្ដាំរួចហើយ ព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងនៅអវាទបាតិមោក្ខណាបាតិមោក្ខមាន2ណាអវាទបាតិមោក្ខនិងអាណាបាតិមោក្ខណាអាណាបាតិមោក្ខគឺនៅក្នុងវិន័យរបស់ភិក្ខុហ្នឹងភិក្ខុបាតិមោក្ខហ្នឹងមានបរាជិក4សង្ឃាទិសេស13អនិយត្តៈ2ណានិស្សកិយបាចិត្តយៈ30សុទ្ធិកបាចិត្តយៈប្រមាណ92លក្ខអញ្ចឹងទៅ227សិក្ខាបទនឹងហៅថាអាណាបាតិមោក្ខណាចំណែកពពុទ្ធដែលព្រះអង្គប្រជុំប្រកាសសម្ដែងក្នុងថ្ងៃ15កើតពេញបូរមីខែមិញហ្នឹងគឺព្រះអង្គសម្ដែងនៅអវាទបាតិមោក្ខតើអវាទបាតិមោក្ខហ្នឹងគឺជាអ្វីអាហ្នឹងបើគេសួរទៀតចៅចៅសួរស្អីគេលោកតាអវាទបាតិមោក្ខហ្នឹងណាស្អីគេទៅណាអវាទបាតិមោក្ខហ្នឹងគឺជាខ្លឹមសាររួមរបស់ពុទ្ធសាសនាបានន័យថាសង្ខេបបត្រៃបីដកទាំង84000បធម្មខណ្ឌបត្រៃបីដកមួយទូ110ក្បាលហ្នឹងព្រះអង្គសម្ដែងឲ្យចប់មួយថ្ងៃហ្នឹងសម្ដែងជាខ្លឹមសាររួមជាស្មារតីរួមរបស់ធម៌វិន័យណាអវាទបារិមោកណាលោកអាចារ្យចេះទាំងអស់គ្នាហើយព្រះអង្គសម្ដែងសព្វបាបស្សៈអករណੰកុសលសោបសម្បទាសច្ចត្តបរិយោតបណੰអេតាំងពុទ្ធាអ្នកសាសនំណានឹងហើយគឺជាអវាទបាដិមោកណាសព្វបាបស្សៈអករណੰណាការមិនប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងចាត់ចូលទៅក្នុងគម្ពីរព្រះវិន័យទាំង21000ធម្មខណ្ឌព្រះវិន័យ13សភៅសង្ខេបមកនៅត្រឹមសព្វបាបស្សៈអករណੰប៉ុណ្ណឹងណាកុសលសោបសម្បទាគឺជាស្មារតីរបស់ប្រសូតប្រសូតចាប់ពីលេខ14ដល់លេខ77 64ក្បាលហ្នឹង21000ធម្មខណ្ឌហ្នឹងសង្ខេបមកនៅត្រឹមកុសលសោបសម្បទាឲ្យបំពេញបុណ្យកុសលបំពេញសេចក្តីល្អហ្នឹងឲ្យបរិបូរណ៍ណាសច្ចត្តបរិយោតៈប៉ុណ្ណឹងឲ្យសម្អាតចិត្តណាអប់រំចិត្តឲ្យចិត្តនឹងស្អាតបរិសុទ្ធកុំឲ្យមានកិលេសរាគៈទោសៈនិងមោហៈចាត់ចូលទៅក្នុងគម្ពីរព្រះអភិធម្មចាប់ពីលេខ78ដល់លេខ110ណាចម្រើនពរនឹងព្រះអង្គសម្ដែងខ្លឹមសារសង្ខេបខ្លឹមសាររួមរបស់ពុទ្ធសាសនាហ្នឹងនៅក្នុងថ្ងៃ15កើតពេញបូរមីខែមិញណាដែលយើងថាព្រះអង្គប្រជុំចតុរង្គសន្និបាតសន្និបាតប្រកបដោយអង្គ4ដែលជួបជុំគ្នានឹងមិនមែនជួបជុំគ្នាប្រោកប្រាជ្ញជជែកគ្នាលេងទេទី1គឺព្រះអង្គប្រកាសតែងតាំងអកសាវៈឆ្វេងស្ដាំណាចម្រើនពរហើយទី2ប្រកាសសម្ដែងនៅអវាទបាដិមោណានឹងគឺជាអត្តន័យខ្លឹមសារចំណុចទី1ធំណាកន្លែងហ្នឹងល្អដែរលោកអាចារ្យណាចារិនីពង្រៀនកូនចៅឲ្យចាំទៅគាថាប៉ុណ្ណឹងខ្លីតែមួយណាព្រោះសព្វបាបស្សៈអករណੰកុសលសោបសម្បទាសច្ចត្តបរិយោតបណੰអេតាំងពុទ្ធាអ្នកសាសនំទិញចាំបានតែប៉ុណ្ណឹងបកែណាបកែហ្មងណាបើថាមិនចាំពាក្យអីច្រើនណាយើងអាចសូត្រត្រឹមតែគាថាប៉ុណ្ណឹងក៏បានដែរគ្រាន់បើដែរណាព្រោះហ្នឹងហើយសរសេរបិទកត់អត់ទាន់ចម្រើនពរណាមាននៅក្នុងឯកសារអាត្មាអត់បានអឺយកមកបញ្ចេញមកជាសភៅណាព្រោះមៀកតាក់តងនឹងមៀកបូជាហ្នឹងណាបើធ្វើជាសាច់សភៅទាំងធွာសោតធွာអីប្រហែលជាកម្រាស់ប៉ុណ្ណឹងប៉ុន្តែដោយអាត្មាគិតឃើញថាសម្បូរឲ្យឯកសារហ្នឹងតាក់តងនឹងមៀកកបូជាមានគ្រប់វត្តហ្នឹងលោកចាមានគ្រប់វត្តហ៎ចម្រើនពរណាពីព្រោះយើងធ្វើពិធីមៀកកបូជាហ្នឹងយើងសូត្រណាដល់ពេលយប់ទៅណារួចរាល់ពិធីវេគ្រឿងសក្ការៈថ្វាយបរតនត្រ័យរួចហើយសូត្រធម៌បទណាសូត្រធម៌បទចឹងមានណាធម៌បទដែលត្រូវសូត្រហ្នឹងយើងមានគ្រប់វត្តដែរណាអញ្ចឹងបានអាត្មា គិតថាមិនចាំបាច់ធ្វើជាសភៅហើយដោយសំអាងថាមាននៅក្នុងឯកសារធំនឹងហើយណាលោកចាដែលជាវសភៅនឹងទៅគឺមាននៅក្នុងឯកសារនឹងស្រាប់តែម្ដងចម្រើនពរណានឹងស្ដាប់តនេះណាព្រោះអត្ថន័យទី1របស់មាគបូជាដោយសង្ខេបគឺប៉ុណ្ណឹងណាទី2ណាមិញនេះមួយធំអត្ថន័យទី1ណាអត្ថន័យមួយទៀតគឺដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសដាក់ព្រះជន្មាយុសង្ខារចំពោះមុខក្រុងមាណាព្រះអង្គប្រកាសដាក់ណាព្រះជន្មាយុសង្ខារបានន័យថាកំណត់កាលបរិច្ឆេទដែលព្រះអង្គត្រូវបរិនិព្វានថ្ងៃណាខែណានឹងព្រះអង្គប្រកាសដាក់អាយុសង្ខារចំពោះមុខក្រុងមានឹងនៅក្នុងថ្ងៃ15កើតពេញបូរមីខែមាឃនឹងដែរណាហើយមានសំណួរសួរថាតើពពុទ្ធគ្រប់គ្រប់ព្រះអង្គនឹងសុទ្ធតែមានមាទៅអរតនីអញ្ចឹងយ៉ាងម៉េចលោកចាពពុទ្ធគ្រប់ព្រះអង្គណាពីព្រោះពពុទ្ធមានច្រើនអង្គពពុទ្ធនៅក្នុងផតកັບយើងនេះមាន5ព្រះអង្គពពុទ្ធនៅក្នុងធម៌សម្ពុទ្ធេមាន2លានអង្គហើយពពុទ្ធច្រើនទៀតព្រះសម្មាសម្ពុទ្ធអំបាលក្របខ្សាច់តើព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គនឹងសុទ្ធតែមានមាទៅអរតនីឬមួយយ៉ាងណាណាយ៉ាងម៉េចដែរលោកចាមានមាទៅអរតនីគ្រប់គ្រប់ព្រះអង្គអញ្ចឹងហ៎បងណាព្រះពុទ្ធទាំងឡាយគ្រប់គ្រប់ព្រះអង្គមិនសុទ្ធតែមានមាទៅអរតនីអញ្ចឹងទេណាដោយឡែកព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គធ្លាប់មានកម្មពៀវេរាជាមួយនឹងក្រុងមាណាអញ្ចឹងបានមាទៅអរតនីព្រះអង្គណាបងធ្លាប់មានជាប់កម្មពៀវេរានឹងគ្នាណាមានឹងតាមរករឿងតាមផ្ចាញ់ព្រះអង្គរហូតណាគ្រាន់តែព្រះអង្គចេញមកបួសកាលដែលព្រះអង្គចេញមកបួសព្រះអង្គចេញមកពាក់កដាលអត្រាតណាមានតែ2នាក់នឹងនាយឆាន់អាមាត្យទេព្រះអង្គគង់នៅលើខ្នងសេះណាសេះកន្ធកៈហើយមានអាមាត្យនៅពីក្រោយណាពេលដែលព្រះអង្គចេញផុតពីខ្លោងទ្វារនគរកបិលភ័ស្មកមានឹងបានមករាដៃខាត់ព្រះអង្គថាណែសធាត់កុំទៅបួសអីនៅសល់7ថ្ងៃទៀតសម្បត្តិស្ដេចចក្រនឹងធ្លាក់មកដល់អ្នកហើយកុំទៅបួសអីនៅគ្រប់គ្រងរាជសម្បត្តិវិញទៅណាឲ្យព្រះអង្គត្រឡប់ទៅវិញបានព្រះអង្គលើកពហោះចង្អុលក្រុងមាថាមនាលមាមានចិត្តបាបសូមអ្នកថយចេញពីមុខយើងណាយើងដឹងហើយតែយើងមិនជាប់អាល័យទេយើងមិនស្ដាយសំណោះទេបារមីដែលយើងខំបំពេញខំកសាងមករយៈពេល4អសង្ខ័យនិង1សែនកັບផែនដីមិនមែនដើម្បីប្រាថ្នាដូរយកសម្បត្តិមនុស្សទេវតាឥន្ទព្រំមិនមែនដើម្បីដូរយកសម្បត្តិស្ដេចចក្រទេគឺដើម្បីប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដើម្បីជួយចម្លងសត្វលោកជួយស្រោចស្រង់សត្វលោកឲ្យបានរួចផុតពីសេចក្តីទុក្ខនៅក្នុងវាលវដ្តសង្សារនេះព្រះអង្គចង្អុលមុខមាទៅមានឹងខ្ទាតប៉ើងរហូតដល់មាត់កណ្ដាប់ចក្រវាលណានឹងនៅក្នុងសត្រាអានិសង្សការកសាងពុទ្ធរូបនឹងណាព្រះគន្ធរចនាចារ្យលោកបានសរសើរអំពីអានិសង្សនៃការកសាងពុទ្ធរូបណាកាលពីជាតិមុនព្រះបរមពោធិសត្វរបស់យើងលោកធ្លាប់បានជួសជុលកសាងមរៀមព្រះពុទ្ធរូបដែលបាក់ពហោះណាពពុទ្ធរូបណាបាក់ពហោះទៅព្រះអង្គបានយកដីស្អិតហ្នឹងយកមកលុញលុញលាយជាមួយទឹកទៅតពហោះហ្នឹងឲ្យជាប់ឡើងមកវិញណាដល់អញ្ចឹងបានព្រះអង្គលើកមរៀមពហោះចង្អុលមុខមាមាអត់អាចទប់ទល់ជាមួយនឹងបារមីរបស់ព្រះអង្គបានក៏អន្តរធានបាត់ទៅចម្រើនពរហើយមានឹងជាអ្នកណាអ្នកខ្លះថាមានឹងគ្រាន់តែជាកិលេសមាគ្រាន់តែជានិមិត្តនៅក្នុងចិត្តព្រះអង្គណាមិនមែនទេណាមានឹងគឺជាទេវបុត្រមានៅឋានសួគ៌ជាន់ទី6បរនិមិតវសវតីមានឹងចម្រើនពរ មិនមែននៅឋានសួគ៌ទៀបទៀបមិនមែននៅឋានសួគ៌ជាន់ក្រោមទេណាបងនៅឋានសួគ៌ជាន់ទី6ប៉ុន្តែសួរថាហេតុអីបានជាទៅកើតជាទេវតាហើយនៅតែមានគំនិតណាចង់បន្ទុះសរាយបៀតបៀនព្រះបរមពោធិសត្វបៀតបៀនព្រះសម្មាសម្ពុទ្ធអញ្ចឹងអានេះមកពីគំនិតទិដ្ឋិអាក្រក់ដែលធ្លាប់សន្សំនៅក្នុងចិត្តណាទេវតាមានពីរពួកណាទេវតាមួយពួកជាក្រុមសម្មាទិដ្ឋិទេវតាមួយពួកទៀតជាក្រុមមិច្ឆាទិដ្ឋិណាមាលោកចែកចេញទៅជា5លោកចាណាសូមអនុមោទនាឥឡូវរាប់មា5ទាំងអស់គ្នា មានអីខ្លះចម្រើនពរណាទី1ស្អីគេខន្ធមាខន្ធមាហ្នឹងគឺរូបរាងកាយរបស់យើងហ្នឹងខន្ធ5ហ្នឹងព្រះអង្គចាត់ទុកដូចជាមាដែរវារំខានយើង ម្ដងឈឺភ្នែកម្ដងឈឺត្រចៀកម្ដងឈឺច្រមុះម្ដងឈឺដៃម្ដងឈឺជើងម្ដងចុកចង្កេះរយខ្នងឃើញវារំខានយើងហ៎រំខានឬមិនក៏រំខានណាអង្គុយប៉ុណ្ណឹងចុកចង្កេះហ่ะណាអាហ្នឹងមាខណ្ឌ5វារំខានយើងហ៎ណាហ៎មាទី2មាអីទៀតកិលេសមាណារាគៈទោសៈមោហៈណាកិលេសហ្នឹងវាប្រើឲ្យយើងទៅលួចគេទៅសម្លាប់គេទៅប្លន់គេណាទៅចាប់កូនចាប់ប្រពន្ធគេអាហ្នឹងមាដែរប៉ុន្តែជាកិលេសមាហើយមាមួយទៀតមាទី3មាអីណាអភិសង្ខារមាអភិសង្ខារវាមានបញ្ញាពិសង្ខាអបញ្ញាពិសង្ខាអនេញ្ជាពិសង្ខាសង្ខាហ្នឹងក៏ជាមាដែរណាវាចងចិត្តសត្វលោកធ្វើបុណ្យធ្វើកុសលធ្វើទានរក្សាសិលទៅប្រាថ្នាឲ្យជាតិក្រោយនឹងមានរូបស្អាតបានស្វាមីល្អបានកូនប្រុសដំបងអាហ្នឹងស្អីហ្នឹងមិនចំណងរបស់មាមិនអភិសង្ខាហ្នឹងប្រាថ្នាឲ្យមានរូបស្អាតរូបស្អាតហ្នឹងមិនចាស់ទេហ៎លោកចារូបស្អាតចាស់ហ៎រូបស្អាតឈឺហ៎រូបស្អាតស្លាប់ហ៎ណាហើយចូលប្រាថ្នាចង់បានរបស់ចាស់ឈឺស្លាប់មកធ្វើអីនឹងហើយហៅថាអភិសង្ខារមាណាហើយមាទី4មាអីទៀតម៉ាច់មច្ចុមាណាសេចក្តីស្លាប់ណាសេចក្តីស្លាប់អត់មានអ្នកត្រូវការតែមច្ចុមាមិនយោគយល់ណាអត់មានអ្នកណាត្រូវការអត់មានអ្នកណាចង់បានទេប៉ុន្តែអត់យោគយល់ទេឧបមាថាលោកអាចារ្យលក់ដីបាន1លានដុល្លារឥឡូវសោកគេសោកមច្ចុរាជថាមច្ចុរាជអីកុំឲ្យយកខ្ញុំទៅទុកឲ្យខ្ញុំនៅធ្វើកឋិនបាន4 10 20ឆ្នាំទៀតមច្ចុមាទទួលយកសំណោកយើងហ៎អត់ទេណានឹងមច្ចុមានឹងខ្លាំងណាអំបាលសូម្បីព្រះសម្មាសម្ពុទ្ធក៏មច្ចុមានឹងមិនលើកលែងដែរណាព្រោះតែមច្ចុមាមិនលើកលែងហ្នឹងហើយបានព្រះអង្គបរិនិព្វានហ្នឹងណាព្រះអរហន្តប្រមោគលានមានរិទ្ធជ្រែកទឹកជ្រែកដីនៅតែមច្ចុមានឹងមិនខ្លាចណាគ្រប់ព្រះទាំងអស់ព្រះណាក៏មច្ចុមាមិនលើកលែងដែរញាតិញោមគ្មានព្រះណាមួយដែលមច្ចុមាលើកលែងសិតតែក្រោមអំណាចមច្ចុមាទាំងអស់ទីបំផុតណាទីបំផុតទៅគ្រប់គ្នាគេថាម៉េចធម្មកថាកិទេសនាថាទីបំផុតបើមិនដុតគឺកប់ណាទីបញ្ចប់ណាបើមិនកប់គឺដុតណាអត់មានយកអីទៅបានទេមែនទេលោកចាទូរស័ព្ទយកទៅបានទេមើលទៅអត់បានទេណាអ្វីដែលយើងអាចយកទៅបានគឺមានតែផលបុណ្យហើយនិងផលបាបប៉ុណ្ណឹងចុះប្រាក់ដុល្លារដែលគេដាក់ឲ្យយកទៅចាយយកទៅចាយបានទេណាចាយក៏គេចាប់ដែរលុយនឹងលុយคล้ายคล้ายតាយើងប៉ុន្តែនាំធ្វើឲ្យខ្មោចខុសច្បាប់ទៀតណាព្រោះលុយលុយគេហាមតាអ្នកណាខ្លែងក្រដាស់ប្រាក់នឹងត្រូវផ្ដន់ទាទោសតាមច្បាប់ហើយយើងយកតែលុយคล้ายคล้ายទៅឲ្យគាត់ចាយណាប៉ះសិនបើចាយបានមែនខុសច្បាប់ហ៎លុយហ្នឹងនឹងសំណាងចេះស្រុកនរកស្រុកប្រែតណាអត់មានកោរកកម្មអត់មានពាណិជ្ជកម្មក្នុងធម៌ដែលរោគណាព្រះអង្គអត់មានការលក់ទិញដូរទៅដោយប្រាក់អត់មានទីផ្សារទេនៅស្រុកនរកស្រុកប្រែតនោះតែបើមានមែនយកលុយនឹងទៅចាយគេចាប់ហ្មងជាប់គុកនៅឋាននរកទៀតចម្រើនពរណាអេអានេះគាត់និយាយអានេះទេណាពរហ្នឹងហើយប៉ុន្តែចង់បញ្ជាក់ថាអ្វីដែលយើងអាចយកទៅបានគឺមានតែផលបុណ្យហើយនិងផលបាបប៉ុណ្ណឹង អញ្ចឹងតាន់ឱកាសពេលវេលាដែលមច្ចុរាជមិនតាន់មកឆក់យកអាយុជីវិតសង្ខារយើងទៅ យើងនៅរស់មួយថ្ងៃមួយថ្ងៃមួយពេលមួយពេលហ្នឹងត្រូវប្រើពេលវេលាយើង ជាមួយនឹងអំពើដែលជាប្រយោជន៍មានកាយប្រព្រឹត្តតែកាយសុចរិតមានវាចានិយាយតែវជ័យសុចរិតមានចិត្តគិតតែក្នុងផ្លូវល្អគឺមโนសុចរិតណាពេលណាដែលអ្នកទាំងឡាយប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អកន្លែងហ្នឹងគឺផ្ទុយគ្នាជាមួយហោរាលោកចាផ្ទុយឯមិនផ្ទុយណាច័ន្ទអង្គាពុទ្ធពហោះសុកសៅលោកអាចារ្យរាប់ដៃណាចកលជូតឆ្លូវណាបើអាត្មាទាយតាមក្បួនព្រះបរមគ្រូរបស់អាត្មាវិញទាយអញ្ចេះតាមក្បួនពុទ្ធមន្តណាបងពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃណាក៏ល្អដែរឲ្យតែធ្វើល្អណាលោកចាស្រួលទាយហ៎ណាពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃណាក៏ល្អដែរឲ្យតែយើងធ្វើអំពើល្អចាំហ៎ប៉ណ្ណឹងណាពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យថ្ងៃណាក៏អាក្រក់ដែរឲ្យតែយើងធ្វើអាក្រក់ណាស្រួលទាយហ៎មើលទៅមិនបាច់អស់តនឹបសពុតសមកចំអាមកាមកត្រឡោកណារៀនណាសុនខតតាំងសុមង្គលៀងសុពភាតាំងសុហត្ថិតាំងសុខណោសុមហតោចសុយិដ្ឋាំងព្រះមចារិសុណាពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវិចាចិត្តពេលនោះឈ្មោះថាជានខត្តរិកល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អណាប្រព្រឹត្តល្អនឹងគឺល្អដោយកាយកាយសុចរិតមិនកាប់សម្លាប់ជីវិតមនុស្សសត្វមិនលួចទ្រព្យសម្បត្តិគេមិនប្រព្រឹត្តក្រោះណាមិនប្រព្រឹត្តខុសនៅក្នុងកូនប្រពន្ធគេចិត្តដល់ម៉ោងជាជាប់មាត់ណានឹងហៅថាល្អដោយកាយហៅថាកាយសោចយៈស្អាតកាយស្អាតកាយគឺកាយនឹងមិនទៅប្រព្រឹត្តនៅអំពើទុច្ចរិតមិនកាប់សម្លាប់គេល្អឯកាយយើងនឹងមិនទៅប្រើអំពើហិង្សាដាក់គេបើយើងស្លៀកពាក់គ្រឿងអលង្ការស្រោចខ្លួនប៉ុន្តែទៅកាប់សម្លាប់គេទៅលួចគេទៅចាប់កូនប្រពន្ធគេល្អឯជិះឡានល្អជិះឡានថ្លៃចាយប្រាក់សិតតែដុល្លារប៉ុន្តែទៅលួចគេទៅជេរបចោគេអត់ល្អទេណាកាយសោចយៈស្អាតកាយគឺកាយនឹងមិនប្រព្រឹត្តនៅអំពើទុច្ចរិតវជ័យសោចយៈស្អាតសម្ដីគឺសម្ដីនឹងមិននិយាយវជ័យទុច្ចរិតណាវជ័យទុច្ចរិតមានអីខ្លះមានមិនមានការនិយាយកុហកការនិយាយសម្លុតណាសម្លុតគម្រាមកំហែងគេណាដែលហៅថាផរុសវាចាហើយនិយាយញុះញង់ណានិយាយញុះញង់ណាពពិសុណាវាចាហើយមួយទៀតស្អីគេលោកចាសម្ភបលាបៈនិយាយពាក្យរយរាយអត់ប្រយោជន៍ពាក្យកប្លុកកប្លែងលោកទេសនាលេះលោះដោយក្មេងអ្នកស្រុកណាញាតិញោមចូលចិត្តទេចូលចិត្តលោកទេសនាចាក់កលេចឲ្យសើចទេណាសម្ភបលាបៈពាក្យរយរាយអត់ប្រយោជន៍វជ័យទុច្ចរិតវជ័យទុច្ចរិតនឹងជាបុណ្យឬជាបាបណាជាបាបត្រេកអរនឹងបុណ្យបានបុណ្យទេចុះត្រេកអរនឹងបាបណាប៉ណ្ណឹងយល់បាត់ចម្រើនពរណាសូមអនុមោទនាណាឥឡូវដល់ម៉ោងហើយបំព្រួញសរុបសេចក្តីមកវិញពិធីបុណ្យមាឃបូជាយើងធ្វើដើម្បីប្រារព្ធឬក៏រំលឹកទៅដល់ថ្ងៃដែលព្រះអង្គណាប្រារព្ធនៅពិធីចតុរង្គសន្និបាតព្រះអង្គប្រជុំចតុរង្គសន្និបាតហើយមួយទៀតដើម្បីរំលឹកទៅដល់ថ្ងៃដែលព្រះអង្គដាក់ព្រះជន្មាយុសង្ខារចំពោះមុខក្រុងមាណាចម្រើនពរអត្ថន័យសំខាន់ពីរនឹងឯងណាហើយនៅរៀបចំណាតាមវត្តអារាមលោកចាចិត្តដល់ថ្ងៃបុណ្យមាឃបូជាហ្នឹងយើងជូនដំណឹងពុទ្ធបរិស័ទចំណោះជើងវត្តណាពរជូនដំណឹងឲ្យបានដឹង ណាកន្លះខែមុនទៅថ្ងៃសិលណាលោកចាណាប្រកាសទោះបីថាមានចុះនៅក្នុងប្រតិទិនក៏ដោយព្រោះថ្ងៃហ្នឹងថ្ងៃក្រហមអត់ធ្វើការទេណាមានចុះនៅក្នុងប្រតិទិនក៏ដោយប៉ុន្តែតួនាទីរបស់លោកអាចារ្យត្រូវតែប្រកាសឲ្យពុទ្ធបរិស័ទបានដឹងថាឥឡូវនៅសល់កន្លះខែទៀតដល់ថ្ងៃមាឃបូជាហើយណាប្រកាសឲ្យបានដឹងជាមុនឬមួយយើងអាចធ្វើជាកម្មវិធីបុណ្យមាឃបូជាណាកម្មវិធីក្នុងថ្ងៃបុណ្យហ្នឹងធ្វើអីខ្លះម៉ោងប្រមាណធ្វើអីម៉ោងប្រមាណធ្វើអីណាចែកដល់ពុទ្ធបរិស័ទឲ្យគាត់បានដឹងណាដល់ថ្ងៃមាឃបូជាហ្នឹងឲ្យអញ្ជើញពុទ្ធបរិស័ទមកវត្តអារាមទាំងអស់គ្នាហើយលោកអាចារ្យតាមភូមិលោកអាចារ្យតាមភូមិចែកសមាជិកយើងរៀងរៀងខ្លួនទៅក្នុងភូមិណាលោកអាចារ្យនៅភូមិណាជំរាបប្រាប់ពុទ្ធបរិស័ទនៅភូមិនឹងឲ្យបានដឹងទៅដល់ថ្ងៃមាឃបូជាហើយសូមឲ្យលោកតាលោកយាយបងប្អូនកូនចៅបានជ្រាបបានដឹងហើយមកវត្តទាំងអស់គ្នានៅតាមគេហដ្ឋានខ្មែរយើងអត់ទាន់ចាប់អារម្មណ៍ទេណាពិធីបុណ្យមាឃបូជាណាបើបុណ្យអីបុណ្យចូលឆ្នាំបុណ្យអីនៅមានរៀបចំណាតែត្រង់បុណ្យមាឃបូជាមិនទាន់ឃើញសូវចេះរៀបចំទេណាបុណ្យមាឃបូជាយើងរៀបចំទទួលណារៀបចំក្រាលអាសនៈបោសសម្អាតព្រះពុទ្ធរូបឲ្យបានស្អាតកុំឲ្យមានសបុកពីងពីងមរែងភ្លើងធូលីដីអីរុំព័ទ្ធណាចម្រើនពរសម្អាតអាសនៈព្រះពុទ្ធរូបហើយដោតទង់ព្រះពុទ្ធសាសនាហ្នឹងនៅពីមុខផ្ទះគ្រប់គ្នាក្នុងថ្ងៃបុណ្យមាឃបូជាបុណ្យវិសាខបូជាលោកចាបំផុសឲ្យពុទ្ធបរិស័ទចំណុះជើងវត្តតាមភូមិមួយមួយហ្នឹងរៀនដោតទង់ព្រះពុទ្ធសាសនាចងទង់ព្រះពុទ្ធសាសនានៅពីមុខផ្ទះបើសិនបើអត់ទង់ឲ្យគាត់ដេម្នាក់មួយទៅទង់ព្រះពុទ្ធសាសនាដេតូចល្មមទៅអាត្មាគិតថាមិនអស់កណាត់ប្រមាណទេយើងមើលកណាត់ជានីនៅសេះសល់អីណាឬមួយក៏ណាពិភាក្សាជាមួយណាព្រះអង្គគ្រូចៅអធិការណាលោកអាចារ្យធំប្រចាំវត្តប្រធានគណៈកម្មការយើងគួរដកបច្ច័យវត្តទិញកណាត់យកមកដេតុងហ្មងណាដេតុងពុទ្ធសាសនាតូចតូចល្មមបានហើយយកចែកឲ្យអ្នកស្រុកម្នាក់មួយម្នាក់មួយហ្មងណាដកលុយវត្តអត់មានខុសអត់មានត្រូវទោសត្រូវអាបត្តិអីលោកចាអត់អីទេបងណាដកយកមកទិញកណាត់រអ្នកស្រុកអ្នកភូមិដែលចេះដេតុងហ្នឹងមកជួយដេធ្វើតុងពុទ្ធសាសនាតូចល្មមហើយចែកតាមគ្រួសារមួយគ្រួសារមួយមួយគ្រួសារមួយដល់ថ្ងៃបុណ្យមាឃបូជាបុណ្យវិសាខបូជាបុណ្យអាសាលហបូជាដែលជាបុណ្យពុទ្ធសាសនាហ្នឹងឲ្យចងនៅគ្រប់ផ្ទះទាំងអស់ហ្មងឃើញប្រងព្រាតហ្មងហើយនៅក្នុងវត្តអារាមយើងរៀបចំពិធីសូត្រទៅតាមប្រពៃណីទំនៀមទម្លាប់អញ្ចឹងហើយប៉ុន្តែអាត្មាគិតថាយើងគួរតែរៀបចំពិធីបុណ្យហ្នឹងមួយថ្ងៃមួយថ្ងៃមាឃបូជាហ្នឹងណាចម្រើនពរមានពិធីសូត្រមុនចម្រើនព្រះបរិត្តយើងជួបជុំគ្នានមស្ការថ្វាយបង្គំព្រះសមាទានសិលធម្មតាតាមទំនៀមប៉ុន្តែត្រូវមានកម្មវិធីសម្ដែងធម៌ណាកម្មវិធីសម្ដែងធម៌ហ្នឹងត្រូវសម្ដែងនៅក្នុងអវាទបាដិមោកនិមន្តធម្មកថាធម្មកថាក្នុងវត្តហ្នឹងឲ្យលោករៀនដាក់វេនគ្នាទៅអង្គទី1សម្ដែងអវាទទី1អង្គបន្ទាប់មកទៀតសម្ដែងអវាទទី2មួយអង្គទៀតសម្ដែងអវាទទី3អញ្ចឹងទៅណាដូចយើងទេសនាមហាជាតិអញ្ចឹងណាក្នុងមួយថ្ងៃហ្នឹងរៀបចំកម្មវិធីមាឃបូជាណាមានកម្មវិធីអង្គុយសមាធិលោកចាចេះដឹកនាំកូនចៅអង្គុយចម្រើនអាណាបាឯចម្រើនពរណាខ្យល់ដកដង្ហើមចេញចូលឬក៏ចម្រើនអនុសតិទាំង10រយៈពេល15នាទីឬក៏កន្លះម៉ោងអីចឹងទៅណានៅក្នុងថ្ងៃមាឃបូជាហ្នឹងណាស្ដាប់តើណាចម្រើនពរកុំឲ្យគ្រាន់តែសូត្រធម៌ពីព្រោះសូត្រធម៌យើងសូត្រដដែលដដែលឆ្នាំណាក៏សូត្រធម៌ហ្នឹងឆ្នាំណាក៏សូត្រធម៌ហ្នឹងហើយក្មេងៗ វាមិនសូវចូលចិត្តស្ដាប់ទេធម៌បត់នោះវាចូលចិត្តតែចម្រៀងអញ្ចឹងយើងត្រូវមានកម្មវិធីអប់រំតាមរយៈសម្ដែងធម៌លោកអាចារ្យក៏អាចចូលរួមសម្ដែងបានណាកាន់ឧខោសនៈស័ព្ទមកអាចនិយាយពន្យល់អំពីអត្ថន័យបុណ្យមាគបូជានឹងវាយ៉ាងនេះយ៉ាងនេះជួយណាជាជំនួយដល់ព្រះសង្ឃពីព្រោះវត្តខ្លះព្រះសង្ឃលោកទៅនឹងបួសលោកអត់ទាន់ណាលោកអត់ទាន់មានចំណេះដឹងគ្រប់គ្រាន់ក្នុងការសម្ដែងធម៌អញ្ចឹងលោកអាចារ្យគណៈកម្មការនឹងអាចជួយលោកណាធ្លាប់បានបួសរៀនពីមុនមកណាចម្រើនពរហ្នឹងហើយធ្វើមួយថ្ងៃហ្នឹងទៅណាហើយមានកម្មវិធីអីទៀតណាកម្មវិធីដង្ហែគ្រឿងសក្ការៈដើម្បីថ្វាយបូជាប្រតនត្រ័យយើងហែតាក់តងជាមួយអាជ្ញាធរដែនដីអាជ្ញាធរភូមិអាជ្ញាធរឃុំយើងតាក់តងថាឥឡូវវត្តត្រូវការហែផ្កាមៀករយៈពេលចម្ងាយផ្លូវនឹងប្រមាណគីឡូផ្លូវណាយើងត្រូវហែដើម្បីអាជ្ញាធរនឹងជួយសម្រួលចរាចរណ៍ឲ្យណាចម្រើនពរហើយបើនៅនឹងជើងវត្តនឹងមានសាលារៀនតាក់តងលោកនាយកសាលាលោកគ្រូអ្នកគ្រូដើម្បីបានសិស្សសាលានឹងចូលរួមដង្ហែមៀកបូជានឹងផងដង្ហែក្នុងភូមិលោកចាណាដង្ហែទៅលោកអាចារ្យមានកាន់កងស្រែកអនុមោទនាលោកអើយហើយគោះកងមុខមុងអញ្ចឹងណាចម្រើនពរហើយអញ្ចឹងទៅបានចូលមកដល់ក្នុងវត្តយើងរៀបចំនមស្ការហើយលោកអាចារ្យនាំវេគ្រឿងសក្ការៈបូជានឹងថ្វាយប្រតនត្រ័យទៅចម្រើនពរណាស្ដាប់ទាន់ស្ដាប់បានទាំងអស់គ្នាទេចម្រើនពរហើយមានសរសេរសុភាសិតណាជាប់តាក់តងនឹងអវាទបាដិមកណាតង្ហែ3សង្កាត់ទៅជួរទី1សัพពបាបស្សៈអករណੰកិរិយាមិនធ្វើនៅអំពើបាបទាំងពួងបន្ទាប់មកទៀតកុសលសោបសម្បទាណាឲ្យបំពេញនៅសេចក្តីល្អឲ្យបានបរិបូរណ៍មកផែនទៀតមកសច្ចត្តបរិយោតៈបណੰដាក់បដាស្បង់លោកក៏បានដែរបរកណាត់អីមិនបានប្រទះស្បង់មួយលោកចាព្រះអង្គភិក្ខុសាមណេរជួយកាត់អសរទៅសេกระដាស់នឹងដាក់អញ្ចឹងទៅណាសัพពបាបស្សៈអករណੰហើយទៅសេអសរខ្មែរយើងពីក្រោមមកដើម្បីតង្ហែណាពេលតង្ហែមៀកនឹងមានផ្កាហើយមានសុភាសិតហ្នឹងយល់ទេចម្រើនពរយល់ទេណាសាធុហ្នឹងហើយមិនពិបាកអាត្មាថាអាចធ្វើបានណាអញ្ចឹងសង្ឃឹមថាឆ្នាំក្រោយបុណ្យមាគបូជាយើងនឹងបានអឹកកថឹកកក្រឹកកក្រែងហើយប្រកាសឲ្យកូនចៅអ្នកស្រុកអ្នកភូមិចំណោះជើងវត្តនឹងថ្ងៃបុណ្យសំខាន់សំខាន់ថ្ងៃមាគបូជាវិសាខបូជាអាសាលហបូជានឹងឲ្យសមាទានសិល5ទាំងអស់គ្នាណាឲ្យរក្សាសិល5គឺកុំឲ្យសម្លាប់សត្វនៅក្នុងថ្ងៃបុណ្យមាគបូជានិងវិសាខបូជាកុំឲ្យផឹកស្រានៅក្នុងថ្ងៃហ្នឹងណាហ៊ានប្រកាសប្រាប់គេអញ្ចឹងហ៎ចម្រើនពរណាថ្ងៃណាថ្ងៃណាយើងមិនអាចតមបានប៉ុន្តែនៅក្នុងថ្ងៃមាគបូជាថ្ងៃវិសាខបូជាគឺកុំឲ្យសម្លាប់សត្វកុំឲ្យផឹកគ្រឿងស្រវឹងណាសុំតែមួយថ្ងៃប៉ុណ្ណឹងបានទេបិណ្ឌបាតណាបិណ្ឌបាតកូនចៅអ្នកស្រុកចំណោះជើងវត្តយើងមើលណាចម្រើនពរហ្នឹងណាដើម្បីឲ្យពិធីបុណ្យមាគបូជាវិសាខបូជាហ្នឹងប្រព្រឹត្តទៅដោយល្អណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាប៉ុណ្ណឹងចុះណាស្ដាប់បានស្ដាប់យល់ទាំងអស់គ្នាទេចម្រើនពរបើមិនយល់ណាឆ្ងល់ជាប់តាក់ទងនឹងប្រធានបទអត្ថន័យមាគបូជាហ្នឹងសូមណាលោកអាចារ្យណាសរសេរกระดาษតូចៗមកណាសួរជាសំណួរទៅណាបើខ្ញុំបកណាអាត្មាភាពអាចបកស្រាយបាននិងបកស្រាយតែបើបកស្រាយមិនបានទុកជូនគណៈកម្មការបកស្រាយណាឥឡូវសូមបញ្ចប់ប៉ុណ្ណឹងចុះហើយសូមណាប្រគេនពរចំពោះប្រធេរានុធេរៈគ្រប់ព្រះអង្គជូនពរឯកឧត្តមលោកជំទាវណាលោកអាចារ្យអាចារិនីទាំងអស់ដែលឆ្លៀតឱកាសពេលវេលាដ៏មានតម្លៃមកចូលរួមស្ដាប់បទឧទេសនាមនៅក្នុងវគ្គបណ្ដុះបណ្ដាលតួនាទីអាចារ្យខ្មែរនេះណាចម្រើនពរសូមឲ្យបានសំប្រកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយគឺអាយុវណ្ណៈសុខៈពលៈ បដិភាណៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យ សាធុសាធុសាធុសូម ចាំចាំ។